ជម្រាបសួរពុកម៉ាក់បងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់បាទអញ្ចឹងថ្ងៃខ្ញុំបាទយល់ផងសុនមានចំណងសុភីមួយទៀតដើម្បីចែករំលែកពុកម៉ាក់បងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់តាក់ទងនឹងរោគស្ត្រីបាទអញ្ចឹងតាក់ទងនឹងរោគស្ត្រីដែរថ្ងៃនេះខ្ញុំមានមេរៀនមកថ្មីទៀតហើយដើម្បីចែករំលែកគឺយើងនិយាយអំពីអាការៈរលួតឬក៏រំលួតកូនអស់ដែលភាសាអង់គ្លេសគេហៅថា symptom of complete miscarriage បាទយើងឃើញថាតាក់ទងនឹងបញ្ហាកូនក៏ដូចជាមួយកូនបាទគឺមានស្ត្រីមួយចំនួនដែរតែជាសាកសួរមកខាងខ្ញុំតើសញ្ញាឯខ្លះឬក៏អាការៈខ្លះដែលគេគិតថាកូននឹងវារលូតអស់ឬក៏រលូតអស់បាទយើងចង់ដឹងនេះអំពីអាការៈរលូតឬក៏រលូតកូនអស់ហ្នឹងសូមសម្រាប់ការបកស្រាយរបស់ខ្ញុំបាទជាបន្តបន្តដូចតទៅបាទអញ្ចឹងមាតិកាក្នុងថ្ងៃនេះយើងឃើញមាន3ចំណុចសំខាន់ទី1គឺសេចក្តីដើមទី2គឺមូលហេតុរលូតកូននិងទី3គឺអាការៈរលូតឬក៏រលូតកូនអស់បាទយើងចង់ដឹងអំពីមូលហេតុអីខ្លះនៃការរលូតកូនមកពីខ្លះនៅអាការៈរយៈទៅនឹងរលូតឬក៏រលូតកូនអស់ហ្នឹងមានអាការៈខ្លះសូមសម្រាប់ការបកស្រាយជាបន្តទៀតបាទអញ្ចឹងយើងមើលស្រេចដើមយើងគិតថាការរលូតកូនឬក៏ការរលូតកូនគឺជាការបញ្ចេញមកក្រៅនៃកូននិងសាខាកូនពីស្បូនរបស់ស្ត្រីហើយទារកមានអាយុតិចជាង22សប្តាហ៍ឬក៏ទម្ងន់តិចជាង500ក្រាមបាទដោយខ្លួនឯងឬក៏ដោយមជ្ឈបាយណាមួយហ្នឹងបាទអញ្ចឹងបើសិនដល់ខ្លួនឯងអានឹងវាតទៅនឹងការលូតកូនដល់ខ្លួនឯងបាទឬក៏ដោយមជ្ឈបាយលូតណាមួយដល់ឆ្នាំឬក៏មជ្ឈបាយណាទៀតអានឹងគឺតទៅនឹងការលូតកូនឬក៏យើងហៅថាតទៅនឹងការបញ្ចប់គួរអញ្ចឹងយើងបន្តមកទៀតគឺតទៅមូលហេតុនៃការលូតកូនតើមូលហេតុនៃការលូតកូនបណ្ដាលមកពីអីខ្លះសូមសាកកម្មសាជាបន្តទៀតយើងមើលមូលហេតុនៃការលូតកូនទី1គឺតទៅនឹងការប៉ះទង្គិចលើបាទអមថាត្រូវបានគេដើរប៉ះពោះគាត់ឬក៏គាត់ទៅកិច្ចពោះឲ្យបានប្រយ័ត្នបាទនោះគឺជាមូលហេតុទី1តទៅនឹងការកូនគឺការប៉ះទង្គិចទៅពោះរបស់ស្ត្រីហ្នឹងនិយាយបន្តអំទៀតគឺមូលហេតុនៃការលូតកូនទី2គឺការពុលសាយពុលជាតិគីមីផ្សេងផ្សេងក្នុងថ្នាំជាងនោះក៏ជាបញ្ហាដែរដែលឃើញមានការលូតកូនទៅទងស្ត្រីហ្នឹងបាទសាយពុលផ្សេងផ្សេងដូចជាផ្សែងកើតសម្រាមផ្សែងរងចាក់ជាតិគីមីផ្សេងផ្សេងថ្នាំមួយចំនួនផងដែរបាទនោះគឺមូលហេតុនៃការលូតកូនទី2ជាបន្តទៀតគឺមូលហេតុនៃការលូតកូនទី3គឺតកតងកង្វះអរម៉ូនបាទនេះគឺច្រើនកើតលើស្ត្រីអាយុច្រើនភាគច្រើនគឺយើងឃើញថាលើស្ត្រីអាយុចាប់ពី35ឆ្នាំឡើងទៅដែលយើងឃើញមានបញ្ហានឹងភាគច្រើនតកតងកង្វះអរម៉ូនជាបន្តទៀតគឺមូលហេតុនៃការលូតកូនទី4គឺការកើតមាននៅជំងឺឆ្លងបាទការកើតមាននៅជំងឺឆ្លងនោះដូចជាបញ្ហារលាកបាត់បូនកសបាទជំងឺផ្ដាសាយលិង្គកបាទនោះក៏ជាបញ្ហាមួយដែរដែលធ្វើឲ្យស្ត្រីនឹងមានការលូតកូនបាទនេះគឺជាមូលហេតុទី4យឺមតំទៀតគឺមូលហេតុនៃការលូតកូនទី5គឺការកើនមាននៅភាពសេកស្លាំងបាទអញ្ចឹងភាពសេកស្លាំងរបស់ស្ត្រីក៏ជាបច្ច័យមួយដែលធ្វើឲ្យកូននឹងមិនបាននៅដែរគឺអាចកូននឹងរលូតផងដែរបាទនេះគឺតទៅនឹងមូលហេតុទី5យឺមតំទៀតគឺមូលហេតុនៃការលូតកូនទី6គឺភាពមិនប្រក្រតីរបស់មេជីវិតញីបាទអញ្ចឹងភាពមិនប្រក្រតីរបស់មេជីវិតញីឬក៏ភាពមិនប្រក្រតីរបស់មេជីវិតឈ្មោលបាទគឺវាអាចធ្វើឲ្យមានការបញ្ចប់ទៅដោយមិនមានកូនលូតលាស់ទេគឺបញ្ចប់ទៅដោយការលូតតែម្ដងបាទនេះគឺជាមូលហេតុទី1យឺមតំទៀតគឺមូលហេតុនៃការលូតកូនទី7គឺភាពខុសប្រក្រតីឬក៏ភាពខុសពីធម្មតារបស់ស្បូនមានថាស្បូននឹងគឺលក្ខណៈរូបរាងរបស់ស្បូននឹងខុសពីស្បូនធម្មតាដែលធ្វើឲ្យកូននឹងមិនអាចនៅបានបាទវាលូតចេញមកជាពិសេសគឺស្បូនដែលលក្ខណៈត្រង់បាទនិយាយឃើញថាច្រើនតែកូននឹងអត់នៅដែរបាទនឹងយើងសង្កេតឃើញលើស្ត្រីមួយចំនួនដែរមែនសារនឹងជាបាទជាមួយយើងខ្ញុំណាស់បាទទាំងអស់នេះគឺជាតកតូននឹងមូលហេតុសំខាន់សំខាន់នៃការលូតកូនយឺមតំទៀតគឺតកតូននឹងអាការៈរលូតឬក៏រំលូតកូនអស់តើមានអាការៈខ្លះដែលយើងគិតថាស្ត្រីនឹងមានសញ្ញារលូតអស់ហើយឬក៏រំលូតកូនអស់ហើយយឺមការបកស្រាយជាបន្តទៀតតែម្ដងបាទអញ្ចឹងមានអាការៈរលូតឬក៏រំលូតកូនអស់ទី1គឺឃើញមានធ្លាក់ចេញពីទ្វីមាសនៅជាលិកានៃកូនដោយផ្លាប់ត្រីបាទដោយផ្លាប់ត្រីហើយច្រើននៅថ្ងៃទី1និងបន្តទៅថ្ងៃទី3និងទី4បាទអញ្ចឹងយើងឃើញថាមានច្រើននៅថ្ងៃទី1ហើយបន្តតិចតិចបាទទៅថ្ងៃទី3និងថ្ងៃទី4អាហ្នឹងគឺជាអាការៈទី1ដែលស្ត្រីត្រូវមានការចាប់អារម្មណ៍យឺមតំទៀតគឺអាការៈរលូតឬក៏មួយកូនអស់ទី2គឺការធ្លាក់ឈាមបាទអញ្ចឹងការធ្លាក់ឈាមហ្នឹងគឺយើងឃើញថាវាថមថយបន្តិចម្ដងបន្តិចម្ដងរហូតដល់ឈប់ទាំងស្រុងតែម្ដងគឺនៅថ្ងៃទី12ជាមិនថាតាំងពីតម្លាក់បាន12ថ្ងៃឬក៏លូតបាន12ថ្ងៃទៅយើងឃើញថាលេខធ្លាក់ឈាមបន្តទៀតហើយគឺឈាមនឹងបន្តឈប់ត
តែម្ដងមិនថាឈប់តិចតិចតិចរហូតដល់ឈប់តែម្ដងគឺចាប់ពីថ្ងៃទី12នៃការដឹកនាំនិយាយបន្តទៀតគឺអក្សររំលូតការរលូតឬក៏កូនអស់ទី3គឺរោគសញ្ញាចាញ់ក៏លែងមានហើយសញ្ញាមានកូនផ្សេងផ្សេងក៏លែងមានដែរបាទនឹងគឺអក្សរមួយដែរដែលយើងឃើញមានតកទៅនឹងសញ្ញាឬក៏អក្សររលូតឬក៏កូនអស់ទី3បាទគឺសញ្ញាចាញ់កូននោះគឺលែងមានលែងគួរចង្អោនេះហើយបាទហើយក៏សញ្ញាឡើងដើមទ្រូងអីនោះក៏លែងមានដែរណានោះគឺតកទៅនឹងសញ្ញាសំខាន់សំខាន់នៃការមានកូននោះគឺលែងមានតែម្ដងនិយាយបន្តទៀតគឺអក្សររលូតឬក៏កូនអស់ទី4គឺការបញ្ជាក់បន្ថែមបាទអញ្ចឹងការបញ្ជាក់បន្ថែមគឺដោយការបន្តកូផ្ទៃពោះបង្ហាញថាมันមានសំណាក់កូននៅក្នុងស្បូនទៀតទេបាទនេះគឺយើងគួរតែបន្តមើលដើម្បីច្បាស់ថាកូននឹងពិតជាអស់ហើយមិនមាននៅក្នុងស្បូនទៀតទេអានេះគឺជារឿងមួយដែលល្អសម្រាប់ស្ត្រីគួរតែបន្តមើលអានេះគឺតើតូនថាស្បូននឹងតើវាស្អាតហើយនៅបាទលេចមានសំណាក់កូនក្នុងនោះឬទេបាទនេះគឺជារឿងមួយដែលសំខាន់សម្រាប់ស្ត្រីបាទទាំងអស់ហ្នឹងគឺជាអក្សរសំខាន់សំខាន់តើតូននឹងការរលូតឬក៏រលូតកូនអស់បាទអញ្ចឹងបើសិនបើស្ត្រីមានសញ្ញាសង្ស័យថានៅសល់ឬក៏មានបញ្ហាមួយបាទយើងឃើញថាខាងសន្តិសុខផ្តល់សេវាពិនិត្យនិងព្យាបាលបញ្ហារលូតកូនឬក៏រលូតកូនមិនអស់ផងដែរក្នុងរដូវសំសម្រុំបាទហើយចង់ទំនាក់ទំនងយើងខ្ញុំយើងមានលេខទូរស័ព្ទបីខ្សែក្នុងការទំនាក់ទំនងគឺ088 3132 225 092 593340និង016 58 5769ហើយបើចង់រួចតាំងខ្ញុំមានជួយពីអាយស្កេនតាម QR code ឬក៏មើលតាមពីទីតលបាទអញ្ចឹងបើលោកស្រីក៏មាន iPhone អាចចូលក្នុង App Store ស្វែងរកកម្មវិធី QR code reader តម្លើងកម្មវិធីនោះមកបើកម្មវិធីនោះស្កេនលើ QR code ខ្ញុំគឺលោក Google Map ឃើញទីតាំងខ្ញុំហើយបាទឬក៏លោកស្រីមាន iPhone ទេអាចមានទូរស័ព្ទផ្សេងក្រៅ iPhone យើងអាចចូលក្នុង Google Play ឬ Play Store ស្វែងរកកម្មវិធី Google Lens ដូចនរសនស្រាប់តម្លើងកម្មវិធីមកបើកម្មវិធីស្កេនលើ QR code ខ្ញុំគឺលោក Google Map ឃើញទីតាំងខ្ញុំហើយបាទឬក៏លោកស្រីមានស្មាតហ្វូនទេអាចមើលតាមផែនទីផ្ទាល់បាទយាយចុះតាមផ្លង់ស៊ីវ៉ាន់សំសល់បត់តាមរបងវត្តខាងស្ដាំដៃចុះតាមផ្លូវ 16BT ត្រង់ចុងផ្លូវគឺដល់ទីតាំងខ្ញុំហើយឬក៏មិនចឹងទេអាចចុះតាមផ្លូវតាផុនច្រកចូលទៅមុខនឹងហាងភីសាគូរីតែម្ដងបាទហើយបើសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិមទូទាំងអស់ចង់តាមដានព័ត៌មានសុខភាពថ្មីៗឬក៏ថ្មីច្រើនទៀតអាចចូលទៅក្នុង Channel Telegram របស់ខ្ញុំគឺ MD Corpson Official បាទដូចសំស្រាប់បាទ scan QR code ទៅដើម្បីចូលក្នុង channel subscribe join តាមដានព័ត៌មានសុខភាពថ្មីៗដែលក៏ថ្លៃច្រើនទៀតផងដែរបាទហើយបើសិនបើបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ពេញចិត្តនឹង channel របស់យើងខ្ញុំអាចចូលបឋមដល់ channel យើងខ្ញុំបានតាមលិញអខុនតារាគីដែលមាននៅក្នុង description សាច់បាទសូមអរគុណចំពោះការបឋមនិងការ control ដល់ channel របស់យើងខ្ញុំផងដែរបាទហើយបើសិនបើបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ចង់ទទួលបាននៅវីដេអូអបអរសុខភាពថ្មីៗបន្ថែមទៀតតកតងនឹងជំនួយទៅបាទតកតងនឹងជំនួយស្ត្រីតកតងបញ្ហាជួយនៃការមានកូនដូចជាសញ្ញានៃការមានកូននិងការរៀនពេទ្យបនសិទ្ធពេទ្យអាចចូលក្នុង YouTube Channel វៃពាក្យខកសុន MP Short ដូចនោះអត់សនស្រាប់បាទ search ជ្រើសរកទៅពេលនឹងឃើញ logo របស់យើងខ្ញុំហើយចូលក្នុង Channel ចុចពី Subscribe និងយកកណ្ដឹងបាទគឺចុចពី Subscribe ឬកណ្ដឹងគឺសម្រាប់អ្នកថ្មីៗតែមិនទាន់បាន Subscribe អញ្ចឹងនៅពេលខ្ញុំចូលក្រោយនឹងឃើញមកដល់ YouTube ជាបន្តជ្រើស Subscribe អ្នកមួយដើម្បីលើកទឹកចិត្តក្នុងការធ្វើវីដេអូជាបន្តទៀតបាទសូមអរគុណ